ងមហាសង្ក្រានខេត្តកំពតតោះមកលេងមហាសង្ក្រានប៊ូស្ត្រង់ខេត្តកំពតទស្សនាសេះសមុទ្របាញ់ទឹកដ៏ស្រស់ស្អាតអបអរសាទរសង្ក្រានឆ្នាំថ្មីមិនបាច់ជាយន្តហោះទៅលេងដល់សង្ហបុរីទស្សនាតោបាញ់ទឹកទេមកត្រឹមខេត្តកំពតក៏មានសេះសមុទ្របាញ់ទឹកដ៏ស្រស់ស្អាតដែលជាអត្តសញ្ញាណជាតិខ្មែរដំបូងគេមិនចាញ់ប្រទេសដទៃឡើយក្រៅពីនេះខេត្តកំពតក៏សម្បូរកន្លែងដើរលេងកំសាន្តជាច្រើនផ្សេងទៀតចាំទទួលបងប្អូនមកលេងសប្បាយក្នុងមហាសង្ក្រានប៊ូស្ត្រង់ខេត្តកំពតរយៈពេល3ថ្ងៃពេញចាប់ពីថ្ងៃទី14 15 16ខែមេសាឆ្នាំ2024នៅបរិវេណរង្វង់មូលធរេនយៈលើពីនេះកាន់តែមោទនភាពមានរូបសំណាក់សេះសមុទ្របាញ់ទឹកបង្ហាញខ្លួនយ៉ាងស្រស់ស្អាតបង្កើនសោភ័ណភាពក្នុងក្រុងកំពតហើយក៏មានការលេងល្បែងប្រជាប្រិយខ្មែរការបាញ់ទឹកនៅតំបន់ត្រជាក់ចិត្តនិងរួមលេងសប្បាយតាមចង្វាក់ភ្លេងគ្រប់ទម្រង់តាំងពីថ្ងៃរហូតដល់យប់ជាពិសេសភ្ញៀវទេសចរមកលេងមហាសង្ក្រានប៊ូស្ត្រង់ក៏មានឱកាសភ្លក់រសជាតិប៊ូស្ត្រង់ត្រជាក់ឆ្ងាញ់និងអាចឈ្នះរង្វាន់ធំពីប៊ូស្ត្រង់3ថ្ងៃពេញរកឯណាបានដើរលេងមួយជើងចំណេញបានគ្រប់មុខដើរលេងបានច្រើនកន្លែងបានញ៉ាំប៊ូស្ត្រង់ត្រជាក់ត្រជាក់និងមានឱកាសឈ្នះរង្វាន់ធំពីប៊ូស្ត្រង់ប៊ូស្ត្រង់ឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូឆ្ងាញ់ Superior Thai Award ប៊ូស្ត្រង់ក៏ទទួលបានមេដាយមាសគុណភាពល្អ5ឆ្នាំជាប់ៗគ្នា